ជួយបងដែរបងប្អូនអរសុំមេត្តាជួយចែករំលែកម្នាក់មួយបងដែរបងប្អូនណានៅក្នុងករណីគ្រោះថ្នាក់ចរាចរណ៍មួយគឺកើតឡើងនៅនឹងកូស្ពានតាហាវបងប្អូនណាគឺរថយន្តបាសរីទំនើបមានគ្រឿងពណ៌ខ្មៅនេះគឺបើកបុកម៉ូតូបងប្អូនប្រជាពលរដ្ឋដែលគាត់បាទឈប់បាទត្រៀមនឹងចុះទៅបង់សំណាញ់នៅខាងក្រៅបងប្អូនប៉ុន្តែត្រូវបានរថយន្តនេះគឺបុកបាទបុកពីក្រោយពេញទំហឹងផ្ទាល់តែម្ដងមកតាមសម្ដីលោកពូដែលគាត់ជាម្ចាស់ម៉ូតូគាត់ថាគាត់មិនតបបានចុះពីលើម៉ូតូទេបងប្អូនណាបាទចុះលើពីលើម៉ូតូមិនតន់ស្រួលបួងគឺបុកផាំងគាត់ទៀតបាទទៅជាមួយម៉ូតូជាប់ជុំជាមួយនឹងដែកនោះទៀតបងប្អូនបាទប្រិមិត្តបាទមុននេះទទួលកំមត់កំមត់ម្ចាស់ឡានទៅណាហើយបងអើម្ចាស់ឡាននៅនឹងទេបងប្អូនបាទម្ចាស់ឡាននៅនឹងទេបាទទទួលបានណាខ្មែរហ្នឹងខ្មែរគាត់ទៅខ្លួនឃើញខ្មែរតានេះនេះខ្ញុំគាត់ស្គាល់ទៅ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 អើយបងប្អូនហើយបាទជួយចែករំលែកមែនបាទម៉ូតូនោះទៅត្រីខ្ទាតអស់ណាស់ហ្នឹងបាទឈឹងហីដឹងទេបាទហើយសំណាញ់របស់គាត់នៅខាងមុខហ្នឹងនេះបងប្អូនគឺបាក់បកគោលនេះពីដើមបាទបាក់បកគោលពីដើមមកក៏មានការភ្ញាក់ផ្អើលមុននេះបងប្អូនបាទប្រិមិត្តបាននេះស្លាក់លេខគឺគាត់ទៅបើកបោនេះទទួលបានព័ត៌មានបឋមពីខាងម្ចាស់ម៉ូតូឬថាគាត់ចុះមិនសារហើយបាទចុះមិនសារហើយមិនថាមិនដឹងថាយ៉ាងណាទេបងប្អូនណាគាត់ក៏បន្តដំណើរមកមុខគឺបុកបាទពីក្រោយនេះម៉ូតូពេញទំហឹងតតែម្ដងបណ្ដាឲ្យរងការខូចខាតបាទទាំងម៉ូតូទាំងរថយន្តបងប្អូនហើយក៏ដូចជាឃើញថាបាទលោកពូមិញនេះគឺគាត់រងរបួសផងដែរបងប្អូនបាទគាត់រងរបួសក្លត់ដៃក្លត់ជើងដែរណាបងប្អូននេះបងប្អូនឥឡូវយើងមើលបាទពីខាងមុខបាទនៃរថយន្តបងប្អូននេះអើបងប្អូននេះបាទពីជំហរខាងមុខនៃរថយន្តបងប្អូនគឺរងការខូចខាតពីជំហរខាងមុខផ្ទាល់តែម្ដងគេក៏ឃើញថាបាទគឺទាំងធុងនិងសំណាញ់របស់គាត់ឲ្យគាត់មកបងព្រៃបងប្អូនបងបងត្រីណាគឺឃើញថានៅក្រោមរថយន្តនោះផ្ទាល់តែម្ដងបាទសំណាញ់បងត្រីហើយក៏ដូចជាធុងបាទធុងនៅខាងក្នុងនោះផងដែរបងប្អូនអធិស្ឋានពីសំណាក់ពុកម៉ែបងប្អូនយើងដែរក៏ប៉ុន្តែតាមការផ្សាយផ្ទាល់ផងដែរដែលសារតែបាទខ្ញុំអត្ថាធិប្បាយទៅមានការពាក្យពេចន៍បាទដុតក៏សំខាន់ដែរពេលទុះពីសំណាក់ពុកម៉ែបងប្អូនតែតែនិយមនឹងទស្សនារាល់ការផ្សាយរបស់ក្រុមការងារបាទ SP Plus You ផងដែរបងប្អូនបាទក៏សូមមេត្តាជួយចែករំលែកម្នាក់មួយផងដែរបងប្អូនបាទប្រិមិត្តបាទហើយខាងលោកពូខាងជាម្ចាស់ម៉ូតូគាត់បានតាក់ទងទៅក្រុមគ្រួសារហើយប៉ុន្តែគ្រួសារអត់មានអីជិះមកទេបាទបាទគាត់អត់មានអីធ្វើដំណើរដើម្បីមកមើលនៅត្រង់ចំណុចនេះទេបងប្អូនបាទប្រិមិត្តម៉េចនេះគឺគាត់ទទួលបានពលមានបាក់ធំហ្នឹងគឺទៅទូទីការនេះឲ្យបងៗសមត្ថកិច្ចឥឡូវឡានចូលទូទៅបាទឈប់ញ៉ាំតាមប្រព័ន្ធញ៉ាំទៅញ៉ាំទៅញ៉ាំការពីរ lain ចាំតែទៅញ៉ាំទៅមកញ៉ាំបាទលើចាំការពីរហ្នឹងទៅតោះហ្មងនេះតែជាសង្គមរជនបងបងជាសង្គមរជនចាំ
អូនិយាយច្បាស់តែខ្ញុំដូចសសអាប់អាប់មកចិត្តស្អើទីកខទេបាទទីកខទេអីនេះអីមកដល់ហើយអស់មកសវងបងប្អូនគាត់មានជាសវងបងប្អូនមកពេលមិននេះគាត់សវងហើយនេះគាត់ជាម្ចាស់បារតយន្តបារតយន្តខ្មៅដែលបពាក់នៃស្លាកលេខបាទស្វាយរៀងបាទ 2A បាទ 14 និង 36 បងប្អូនបាទពេលមិននេះឥឡូវនេះគឺសមាជិកដឹកទៅហើយអត់ដឹងថាដឹកយកទៅអពុឬក៏ទៅអត្តកាទេបងប្អូនបាទពេលមិនសួរគាត់មិនទេគាត់អត់មានឆ្លើយប្រាប់ទេឥឡូវដឹកទៅហើយនោះព័ត៌មានរបស់ចាំងទូរស័ព្ទទៅក៏រៀងទៅទូដែរបាទដល់ទៅហើយបាទជារថយន្តបាទបងប្អូនបាបាទនេះបងប្អូនបាទគឺសំណាញ់ហេធុងហ្នឹងគឺនៅខាងបាទមុខនៃរថយន្តនេះបាទនៅក្រោមរថយន្តនេះផ្ទាល់តែម្ដងបងប្អូនអូនេះផ្លាកនៅលើក្បាលរថយន្តបងប្អូនអគ្គស្នងការនគរបាលជាតិអូគាត់សមត្ថកិច្ចដែរណាបងប្អូននេះផ្លាកនៅលើបាទគឺនៅលើរថយន្តបាទលើកញ្ចក់រថយន្តនេះគឺបានចេញចេញចូលបាទចេញចូលនៅក្នុងអគ្គស្នងការបងប្អូនបាទពេលមិននេះអើបាច់អត់ទេបាច់នេះទេយើងមើលតបានវាមកបានហើយនឹងបងប្អូនយើងទីតាំងកាត់យើងកុំតប៉ះពណ៌បាទរថយន្តរបស់គាត់ត្រូវតែហៅរលាញ់បងប្អូនយើងហើយអូគាត់ជាមន្ត្រីនគរបាលដែរបងប្អូនមកប្រិមិត្តនោះគឺឃើញថាផ្លាកពីជំនាញខាងមុខអីនេះពីភ្លើងយកនេះហើយភ្លើងនេះមើលសំណាញ់គាត់នេះនេះបងប្អូនបាទសំណាញ់ឲ្យធំគឺនៅខាងក្រោមរថយន្តហើយរថយន្តគឺផុងអូបុកឡើងផុងនោះតែម្ដងបងប្អូនយើងនេះតិចអស់តែម្ដងនេះធំសំណាញ់គាត់ខ្ញុំសាងកុំនៅចិត្តយូរទៅខ្ញុំសាងឆាប់ឡើយនេះបងប្អូននេះបាទនេះមើលអស់តែម្ដងសំខាន់នោះសំណាញ់ឲ្យធំនៅក្រោមរថយន្តនៅក្រោមនេះឯបាទរថយន្តរបស់គាត់គឺមានបំពាក់នេះនៅពីខាងមុខហ្នឹងគឺ logo បាទគឺបានចិញ្ចោលអគ្គស្នងការបាទនគរបាលជាតិបងប្អូនបាទជាគាត់ជាមន្ត្រីសមត្ថកិច្ចហើយបងប្អូនបាទប្រិមិត្តនេះហើយគាត់ភាសាគ្រឿងសង្វឹងទៀតបងប្អូនបាទមិននេះយើងឃើញថាគាត់បាទឡើងត្រេតហ្នឹងរថយន្តហ្នឹងគឺបាទត្រេតហ្នឹងដើរឡើងត្រេតហើយបងប្អូនបាទប្រិមិត្តនេះផ្លាកលេខរថយន្តបាទស្វ័យរៀងបាទ 2A បាទ 14 និង 36 បងប្អូនបាទគឺជារថយន្តបាទប្រភេទស្រីទំនើបដែរបងប្អូនរបស់ក្រុមហ៊ុន Toyota ដែរបងប្អូនហើយក៏ឃើញថានេះម៉ូតូមួយគ្រឿងដែលគាត់បានប៉ះបាពីជាមួយហ្នឹងគឺរោងកៅគឺខាតបាទមិនដឹងថាយ៉ាងណាទេបងប្អូនដោយសារតែយើងអាចចូលចិត្តបានតែទទួលបានព័ត៌មានបឋមវាជំនាញខាងក្រោយហ្នឹងគឺខ្ទេចហើយបងប្អូនបាទខ្ទេចវាជំនាញខាងក្រោយហើយបាទអើយហើយលឺលៀងលៀងមិញនេះគឺថាសំណងបាទ200ដុល្លារហើយខាងម្ចាស់ម៉ូតូមិនព្រមទេចាំប្រពន្ធមកសិនហើយឥឡូវនេះក៏សមត្ថកិច្ចបាទដឹកយកទៅហើយមិញនេះបាទដឹកទៅហើយតែម្ដងនឹងអាចកាត់ទៅទៅគួរស្មានហើយវិញអត់ចូលស្មានត្រូវតែហៅខាងលិច
មេភ្លើងទៅកាត់ស្វាយរៀងក្រុងស្វាយរៀងនៅខេត្តស្វាយរៀងបាទបងប្អូនយើងសូមមេត្តាបាទជួយចែករំលែកម្នាក់មួយផងដែរបងប្អូននេះគាត់តែជាព័ត៌មានបឋមដែលក្រុមការងារកំពុងតែធ្វើការផ្សាយតតែម្ដងបងប្អូនបាទនៅលើនឹងកោសស្ពានបាទពោតពោតតាហៅណាត្រូវតាហៅនៅបងប្អូនដែលសិននៅក្នុងទឹកដីនៃភូមិបាទមេភ្លើងបងសកាត់ស្វាយរៀងក្រុងស្វាយរៀងនៅទីខេត្តស្វាយរៀងតាមរងបងប្អូនបាទប្រណិតបាទតាមពាក្យសម្ដីនៃម្ចាស់ម៉ូតូគាត់បានប្រាប់បាទមកអង្គភាពសាព័ត៌មានយើងថាគឺមុនដំបូងនេះគឺគាត់ឈប់ម៉ូតូនៅលើនេះបងប្អូនបាទគាត់ឈប់នៅលើហ្នឹងគឺត្រៀមនឹងយកសំណាញ់ដើម្បីចោះតបងត្រីនៅខាងក្រៅបងប្អូនប៉ុន្តែគាត់ក៏កលិចឃើញបាទរថយន្តមួយគ្រឿងនេះគឺឈប់ម៉ាសាហើយបាទឈប់ម៉ាសាហើយហើយគាត់ចោះលើម៉ូតូហ្នឹងគឺមិនដាឲ្យរថយន្តមួយគ្រឿងស្រីទំនើបនេះគឺបុកពេញដំណឹងតតាមរងបងប្អូនមិនដាឲ្យគាត់បើក៏ដូចជាខ្ទាតនោះទៅជាមួយម៉ូតូនោះគាត់ថាកលជាមួយនឹងបាដៃនោះទៀតកោះជាមួយនឹងដៃទៀតបងប្អូនហើយឥឡូវនេះក៏ត្រូវបានសមត្ថកិច្ចបាទសមត្ថកិច្ចគឺដឹកបាទទាំងពីគីនៅសងខាងយកទៅមុននេះបន្តិចផងដែរបងប្អូនបាទប្រិមិត្តចូលដាច់ទុយត្រីក្រោយនឹងបងប្អូនយើងឈុំយ៉ាងណាគេអឺគាត់អីទេគាត់អីទេគាត់អីទេគាត់គាត់នោះគាត់ថាគាត់ទៅកោសដៃនោះកោសជាមួយដៃបងដៃនៅលើចិនតូនបាទឥឡូវនេះគឺគ្រូសារបស់គាត់បានមកដល់នៃត្រង់ចំណុចទីតាំងកាត់ហាត់ហើយបងប្អូនបាទនេះត្រូវជាប្រពន្ធបាទលោកពូដែរគាត់ជាអ្នកបងត្រីមួយនេះបងប្អូនបាទគាត់អ្នកបងត្រីមួយនេះឥឡូវគាត់បានមកដល់ទីត្រង់ចំណុចហើយក៏ដូចជាក្រុមគ្រួសារទៅទៀតបាទសារសំខាន់បំផុតនោះគឺខ្ទួយត្រីម៉ូតូគឺមិនដឹងថាខ្ទាតទៅដល់ណាទេបងប្អូនបាទប្រិមិត្តបាទខ្ទួយត្រីម៉ូតូរកឃើញតែម៉ូតូគឺប៉ើងទៅដល់នោះថ្មនោះផ្ទាល់តែម្ដងបងប្អូនអូយមើលទៅបើកបោប្រហែលជាលឿនបងប្អូនបាទជន់ទៀមកទៅហឹងជើងណាមើលតាមមើលទៅនេះបងប្អូនបើដាក់ឲ្យមុខខ្ទាតនោះកុំបានរនាំងនោះទេបងប្អូនមិនអត់រនាំងនោះអាចនឹងនោះក្លាប់បាទធ្លាក់ចូលទៅក្នុងទឹកទាល់តែម្ដងបងប្អូនមើលមើលទៅតាមស្ថានភាពនេះបងប្អូនហើយនេះផ្លាក់លេខរថយន្តបាទសារជាថ្មីបងប្អូនដែលបំពាក់នៅស្លាកលេខបាទស្វ័យរៀងបាទ 2A14 និង36បងប្អូនគឺឃើញថាគាត់មានជាតិសង្វឹងគាត់ចុះលើរថយន្តមិញនេះហើយគាត់ដូចជាក្រុមការងារប្រចាំទៅហ្នឹងគាត់មិនឲ្យប្រចាំចំមុខរបស់គាត់ទេបងប្អូនបាទប្រិមិត្តហើយបើតាមើលទៅហ្នឹងគាត់មុខដូចជាឈិនតែគាត់ជាខ្មែរទេបងប្អូនណាគាត់ខ្មែរទេមិញនេះហើយក៏ឃើញថាបាននៅពីមុខរថយន្តគេហៅថាបានចេញចូលច្រកណាច្រកនៅក្នុងបាទអគ្គស្នងការនគរបាលជាតិនៅខាងមុខមិញនេះបាទគឺបានចេញចូលបាទហើយគាត់ប្រហែលជាធ្វើការសមត្ថកិច្ចទេមិនអាចមានបានហ្នឹងបាទពួកបាននឹងដាក់ទៅលើរថយន្តសម្រាប់ការមានការចេញចូលនៅក្នុងបាទក្រសួងបាទនេះបងប្អូនឥឡូវនេះគឺត្រូវបានសមត្ថកិច្ចយកទៅបោះនគរបាលមុននេះឲ្យបងប្អូនបាទប្រិមិត្តរងចាំទៅការដោះស្រាយទៅពេលក្រោយសំខាន់បំផុតនឹងគឺសំណាងបាទសំណាងបំផុតហើយដែលជាអ្នកបើកបោម៉ូតូមិនមានបាក់គ្រោះថ្នាក់បាទឈួនធ្ងរបាទគឺគាត់រងរបួសរឿងស្រាលស្រាលតែទេបងប្អូនតែនៅក្នុងស្ថានភាពនេះផ្ទាល់តែម្ដងបើ
បាទមើលទៅគឺរន្ធត់បាទរន្ធត់មែនតើបងប្អូនដល់សារតែគាត់ត្រូវបានរត់ជន់បុកបាទពីក្រោយពេញលំភឹងបងប្អូនបាទទាំងដែលមនុស្សមិនដឹងខ្លួនណាបងប្អូនបាទបុកទៅរុញទៅត្មងណាស្ថានភាពបែកនេះគឺបាទលុះព្រលឹងបងប្អូនភ្លាមភ្លាមក៏ប៉ឹងលុះព្រលឹងតាមរងណាបាទគឺបុកក្រោយនេះហើយមិញនេះគឺគាត់មិនអីដែរបងប្អូនណាបាទគាត់នៅដើរបានទេបាទប៉ុន្តែឃើញថាបាទមានការក្លិតបាទក្លិតដៃនិងក៏ថាក្លិតខ្នងបងប្អូនណាហើយខ្ញុំបាទក៏មិនទាន់បានឃើញដែរដោយសារតែគាត់ពាក់អាវពីរបីជាន់ដោយសារតែគាត់បាទធ្វើដំណើរជិះម៉ូតូនេះគឺម៉ៅនឹងគឺម៉ៅបាទបងត្រីបងប្អូនមកបងត្រីហើយប្រាប់ប្រាដែរគាត់បងត្រីសំណាញ់នឹងធុងនេះគឺនៅគៀបជាប់នៅខាងក្រោមរថយន្តនៅផ្នែកខាងមុខរថយន្តបាទនេះផ្ទាល់តែម្ដងបាទបងប្អូនទីបងប្អូនបាទរងចៅគឺខាតបាទបកូលនេះគេហៅថាបកូលបាទសាធារណៈណាបងប្អូនបាទរត់គឺរងចៅគឺខាតបាទគឺពីរបកូលនេះផងដែរបងប្អូនគឺបុកបាទបុកប៉ើងណាបងប្អូនអញ្ចឹងល្បឿននៃការជន់គេមួយជើងហ្នឹងគឺលឿនបាទស្ទុះខ្លាំងស្ទុះខ្លាំងមែនតើបងប្អូនហើយក៏សំណាងល្អបាទសំណាងល្អខ្លាំងមែនតើដែរមិនប៉ះពាល់ទៅដល់បាទអាយុជីវិតក៏ដូចជាធួនធ្ងរទៅដល់បាទអ្នកជិះម៉ូតូបងប្អូនបតាមមើលរថយន្តរបស់គាត់ទៅហ្នឹងគឺប្រភេទសេរីទំនើបដែរទេបងប្អូនហើយក៏មិនដឹងសេរីម៉ាកអីដែរបាទដោយសារតែខ្ញុំមិនចេះអង់គ្លេសទេគឺអក្សរពីក្រោយនោះបាទបងប្អូនហើយក៏ផ្លាក់លេខរបស់គាត់ស្វែងរឿងបាទ 2A14-36 នេះបងប្អូនសូមមេត្តាបាទជួយចែករំលែកម្នាក់មួយផងដែរបើមើលនៃពីខាងមុខរថយន្តគឺឃើញបានថាបាទអក្សរស្នងការទៅក៏បាទជឿបងប្អូនអាចនឹងគាត់បាទជាមន្ត្រីនគរបាលបងដែរបងប្អូនបាទប្រិមិត្តបតាមើលនៃផ្លាកនៅខាងមុខនៃរថយន្តតែនិយាយទៅបងមានអីនៅបងបើកបើកសៀវឲ្យខ្ញុំខ្ញុំបាទបងប្អូនមកសូមមេត្តាជួយចែករំលែកម្នាក់មួយផងដែរបងប្អូននេះគាត់តែជាព័ត៌មានបាក់ធំដែលក្រុមការងារបាទ SP Plus U កំពុងតែធ្វើការផ្សាយផ្ទាល់តែម្ដងនៅត្រង់ចំណុចបាទទីតាំងកើតហេតុគឺនៅនឹងបាទគូស្ពានបាទតាហោដែលស្ថិតនៅក្នុងទឹកដីបាទខាងលិចនេះក៏ដូចជាភូមិមេភ្លើងបាទសកាត់ស្វាយរៀងក្រុងស្វាយរៀងនិងទីរំខែស្វាយរៀងបងនៅមេភ្លើងខាងលិចបាទកណៈវេលាម៉ោង12ជាងនេះបងប្អូនក៏ឃើញថាបាទរំលងអត្រាហើយបាទយប់ជ្រៅហើយបងប្អូនបាទតែឃើញថាគាត់មានជាតិស្រវឹងមុននេះបងប្អូនបាទគាត់ចុះលើឡានមកហ្នឹងគឺពាក់វ៉ែនតាពាក់អីមើលមុខរបស់គាត់ស្មាតជនជាតិចិនតើបងប្អូនបាទស្មាតជនជាតិចិនតែតាមពិតគាត់ជាជនជាតិខ្មែរទេបងប្អូនបាទគាត់ជនជាតិខ្មែរទេបាទហើយមុននេះក៏ត្រូវបានសមត្ថកិច្ចបាទប៉ុស្តិ៍នគរបាលបាទសង្កាត់ស្វាយរៀងបាទយកគាត់ទៅបាទប៉ុស្តិ៍ហើយដើម្បីនឹងធ្វើការបាទវិនិច្ឆ័យបាទនៅពេលក្រោយបងប្អូនណាតែសំខាន់បំផុតគឺរថយន្តគឺនៅនឹងទីតាំងមួយក៏ដូចជាម៉ូតូក៏នៅនឹងទីតាំងនៅឡើយទេបងប្អូនបាទមានតែរថយន្តស្ទួយទេមិនអាចបាទស្ទួយបាទរថយន្តចាញ់បានដោយសារតែរថយន្តនេះគឺអាទើហ្នឹងគឺនោះតកល់ជាប់ជាមួយរនាំងបាទស្ពាននោះបងប្អូនបាទបាទបាទសិនជាអត់មានបាទរញ៉ាំងស្វីននឹងទេរថយន្តនេះអាចបាទនោះទៅក្នុងទឹកក្រោមនោះបងប្អូនបាទតែសំណាងហើយគឺកន្លែងនេះគឺ
មានរនាំងបាំងណាបងប្អូនបើសិនជាចិច្ចគេចាក់ដីបាទចាក់ដីបាំងស្មៅរនាំងហ្នឹងអាចរថយន្តគឺផ្លោងបាទផ្លោងចូលទៅខាងក្រោមនោះបងប្អូនបាទហើយតើផ្លោងចូលខាងក្រោមហើយមិនដឹងថាយ៉ាងណាទេបងប្អូនណាមិនមានយើងប្រមាថបាទទៅលើបាទគាត់ទេប៉ុន្តែបើថាមិនទៀងណែនោះបាទបងប្អូនបាទទៅចូលដល់ក្នុងហើយដោយសារតែខ្ពស់បាទខ្ពស់ណាស់បាទហើយនេះដោយសារតែមានបាប្រគោបាទពីដើមនេះផងដែរបងប្អូនណាដែលបាក់នេះបាទអូយត្រង់ហ្នឹងទេបាទម៉ូតូគាត់ថាឈប់បងត្រីទៅហ្នឹងម៉ូតូនោះម៉ូតូនោះគេឡាននោះមានម៉ូតូទៀតបាទគាត់ឈប់បងត្រីឲ្យឡានមកបុកពីក្រោយនោះម៉ូតូបាទតាមការរៀបរាប់បាទរបស់បាទលោកពូដែលជាម្ចាស់ម៉ូតូមិនដំបូងក៏បានរៀបរាប់ថាបាទគឺរថយន្តបាទពណ៌ខ្មៅនេះគឺគាត់មើលឃើញដែរបាទមើលឃើញតែរថយន្តគឺឈប់បាទឈប់ប៉ុន្តែគឺបាទម៉ូតូដែលគាត់បត់ចូលមកឈប់បំរុងនឹងចុះទៅបាទបងត្រីនៅខាងក្រោមនោះក៏រថយន្តមកបាទបុកពីក្រោយពេញតំភឹងតលតែម្ដងបងប្អូនណាបាទរុញទៅគាត់ថានោះគាត់ជាប់កៅគាត់នឹងគឺជាប់ជាមួយនឹងបាទចុងដែកនៅខាងក្រោមនោះទៀតបងប្អូនបាទគាត់រើចេញមកនំផុតបាទមុននេះហើយឥឡូវនេះក៏ត្រូវបានបាទទៅប៉ោះឲ្យបងប្អូនដើម្បីនឹងធ្វើការបាទបងប្អូនសមត្ថកិច្ចគាត់នឹងបាទសាកសួរបន្ថែមបងប្អូននៅក្នុងករណីនេះគឺយើងឃើញថាបាទរថយន្តមួយគ្រឿងគឺម៉ូតូមួយគ្រឿងហើយមកតាមស្ថានភាពនៃអ្នកបើកបររថយន្តចុះពីលើរថយន្តមកហ្នឹងគឺដើរលេងត្រង់ផ្លូវហើយបងប្អូនបាទដើរលេងត្រង់ផ្លូវហើយបាទគាត់ភាសាគ្រឿងស្វឹងបើតាមតែយើងមើលភាពចាក់ស្ដែងបាទនៃមុននេះផងដែរបងប្អូនគូបញ្ជាក់ផងដែរបាទទីតាំងកាត់ហែនេះគឺនៅនឹងគូស្ពានបាទតាហៅដែលស្ថិតនៅក្នុងទឹកដីនៃភូមិមេភ្លើងបឹងសកាត់ស្វាយរៀងក្រុងស្វាយរៀងនិងទីរំខែស្វាយរៀងតែម្ដងបងប្អូនដាសាតែនៅនឹងខាងលិចបាទនៃគូស្ពានបងប្អូននេះគឺទីរនាំងឃ្លៀងគាត់ថានោះនោះបងប្អូននោះគាត់ថានោះដៃនោះដៃនោះដៃគាត់ចុងបាទចុងជាមួយនឹងខ្លួនរបស់គាត់បងប្អូននោះដៃនោះបាទចុងជាមួយនឹងកៅរបស់គាត់អូសំណាងមែនតើដល់អ្នកបើកបងម៉ូតូណាជាម្ចាស់ម៉ូតូបងប្អូនសំណាងគាត់មែនតើតាពូពូគេហៅថាធៀងធៀងបាទពីមុនគាត់អ្នកបញ្ចោអគុយបងប្អូនបាទអត់អត់វិញបាទគាត់ជាអ្នកបញ្ចោអគុយពីមុនបងប្អូនតែឥឡូវហ្នឹងគាត់ដើរបាទបងត្រីបាទបងត្រីបងប្អូនហើយក៏ថ្ងៃនេះគឺមិនដឹងថាយ៉ាងណាទេបងប្អូនឥឡូវវេលាម៉ោង12ជើងហើយបងប្អូនណាហើយកាលថ្ងៃនេះយើងអត់ដឹងតែច្បាស់ពេលវេលានៅក្នុងចន្លោះម៉ោងប្រហែលទេបងប្អូនទទួលបានព័ត៌មាននៅក្នុងក្រុមភ្លាមក្រុមការងារគឺមកដល់នៅត្រង់ចំណុចទីតាំងកាលថ្ងៃនេះតតែម្ដងបងប្អូនក្រុមការងារនៅប្រចាំការទេបងប្អូនមុនហ្នឹងណាប្រចាំការជីកទៅមកដែរប៉ុន្តែគឺអត់មានទេដសារថាមិនដឹងថាយ៉ាងម៉េចទេបងប្អូនដោយសារក្រុមការងារទៅដល់ផ្ទះភ្លាមគឺទទួលបានព័ត៌មានភ្លាមហើយយើងក៏ត្រឡប់មកវិញនេះឃើញណានៅត្រង់ចំណុច
ៅទីតាំងកន្លែងនេះមិនដំបូងស្មានតែរថយន្តបាទគាត់ធ្លាក់តឯងណាបងប្អូនហើយក៏ស្រាប់បងប្អូនជាប្រវត្តិថានោះម៉ូតូមួយគ្រឿងទៀតនៅខាងក្រោមហើយក៏ខ្ញុំដើរមកមើលម្ចាស់ម៉ូតូទៅគាត់ក៏ស្គាល់ខ្ញុំក៏ស្គាល់គាត់ដែរបាទបាទពីមុនគាត់បញ្ចូលអគុយឥឡូវហ្នឹងគឺគាត់មិនបញ្ចូលអគុយទេបាទគាត់បងត្រីបងប្អូនពេលនេះមកយើងទៅមើលសំណាញ់បាទសំណាញ់របស់គាត់នោះបងប្អូននៅខាងមុខរថយន្តនោះបាទមុននេះគឺបង្កមានការភ្ញាក់ផ្អើលបងប្អូនឥឡូវនេះគឺប្រជាពលរដ្ឋគឺអស់ហើយបាទមានតែសមត្ថកិច្ចនៅត្រង់ចំណុចទីតាំងកន្លែងនេះបាទនេះសំណាញ់នៅខាងមុខនេះបងប្អូនបាទនៅខាងមុខពីរថយន្តនេះរថយន្តគឺបុកឡើងផុងឡើងផុងកល់តែម្ដងបងប្អូនបាទនៅក្នុងស្ថានភាពល្បឿននៃការបើកបោក៏មិនធម្មតាដែរបងប្អូនណាបាទអត់ប្រៃទៀតឥឡូវយើងឃើញថានៅក្នុងស្ថានភាពមួយហ្នឹងគឺរថយន្តបាទនេះបងប្អូនបាទគឺបកគោលចំនួន2ដើមនេះគឺរងការខូចខាតបងប្អូនគឺបាក់តែម្ដងបាត់មួយទៅបងបាត់មួយនេះបងប្អូនយើងមិនមែនទៀតទេនេះបងខ្ញុំសុំតិចបាទខ្ញុំសុំតិចខ្ញុំកែអូបងប្អូននេះមើលមិនមែនទៀតទេបងប្អូនយើងណាពោះណាស់តែកាន់បាទមួយទៀតអីគេបាទកម្ពស់បាទពីលើតាប្រកាន់ដៃនេះគឺខ្ពស់មែនតើបងប្អូនហើយក៏ជាសំណាងធំផងដែរបងប្អូនណាដោយរថយន្តមានរនាំងនេះបាំងបងប្អូនណាមានរនាំងបាំងអូជ្រៅណាបងប្អូននេះកម្ពស់និយាយទៅមកទៅឡាយហ្នឹងមកផ្លែទៅបងប្អូនយើងហើយនេះគឺរថយន្តនេះគឺបាទនេះបងប្អូននេះពីពីខាងមុខនៃរថយន្តរបស់គាត់ហ្នឹងគឺមានធុងបាទធុងហើយសំណាញ់ដែររបស់ខាងម៉ូតូដែលគាត់បាទចុះមកបងសំណាញ់ណាបងប្អូននេះមែនតើណាដែលបាននេះគឺចូលមកផ្លុចមកទៀតលឹបមកទៅណារួចទេនេះបានណាមកបត់ឡាយនេះបាទបានឡាយនឹងគឺរនាំងមានរនាំងមានរនាំងខំអីនឹងគឺអាបកូភ្លើងនេះបងបងប្អូនយើងឃើញនេះហើយមិនមែនទៀតទេថាជាប្រហែលជុកព្រៃជានឹងទៅក្រោមថាជា7 8ម៉ែត្រទេនេះអឺកម្ពស់នឹងអត់ដល់ទេខ្ទង់5ម៉ែត្រខ្ទង់5ម៉ែត្រខ្ទង់5ម៉ែត្រទេបងក្រុមការងារបោះដៃមួយថ្ងៃទេតាបងនឹងបងប្អូនយើងនេះគឺរត់ចុះគឺខ្ទង់5ម៉ែត្រដល់ហើយដល់ហើយនៅពេលចឹងដែរណាចឹងដល់ហើយបាក់ខ្ទង់ព្រឹងណានៅបងនៅបាទបងប្អូនក៏ឃើញថាសមត្ថកិច្ចបាទប៉ុស្តិ៍នគរបាលក៏ដូចជាខាងបាទសមត្ថកិច្ចក្រុងបាទគាត់បានមានវត្តមានបាទចុះមករាល់ត្រង់ចំណុចទីតាំងកន្លែងហើយបាទគឺទាំងបាទប៉ុស្តិ៍រដ្ឋបាលសកាត់ស្វ័យរៀងក៏ដូចជាបាទអធិការក្រុងស្វ័យរៀងផងដែរបងប្អូនបាទប្រិមិត្តហើយក៏ឃើញថាបងរថយន្តតស្ទួយបងនេះបាទរថយន្តតស្ទួយបងប្អូនបាទដោយសារតែมันអាចបើកបានទៀតនោះទេបងប្អូនដោយសារតែពីជំនាញខាងមុខគឺផុងបាទផុងទៅខាងក្រោយហើយខ្ញុំឈរនេះគឺខ្ញុំឈរបថុយទេបងប្អូនគឺខ្ពស់ណាស់ណាខ្ពស់ណាស់ពីក្រោមមកខ្ទង់3 4 5ម៉ែត្រហើយបងប្អូននេះមកដល់លើនេះហើយរនាំងនេះក៏សំណាងផងដែរដែលរនាំងហ្នឹងគឺបាទដីមិនស្មើបងប្អូនតដីចាក់ស្មើនឹងរនាំងហ្នឹងគឺរថយន្តគឺមិននៅទៅត្រឹមហ្នឹងទេបាទគឺអាចនេះអាចធ្លាក់មកខាងក្រោមនេះបងប្អូនហើយខ្ញុំឈរនេះឈរស្មើខ្សែភ្លើងបងប្អូននេះស្មើខ្សែភ្លើងហ្នឹងបាទគឺខ្ពស់មែនតើនេះអាចធ្លាក់មកក្រោមមនុស្សមិនទៀងទេបាទ
អាចនឹងមិនទៀងទេបងប្អូនហើយក៏ឃើញថានេះផ្លាកបាននៅពីមុខបាទរថយន្តរបស់គាត់ហ្នឹងគឺនេះអក្សរស្នងការនៅក៏បាទជឿបងប្អូនហើយក៏ឃើញកាតមួយនៅពីយួរនៅខាងខ្ចក់ដែរយួរខ្ចក់នៅខាងក្នុងបងប្អូនហើយយើងមិនមានសិទ្ធបាទទៅបើកមើលក៏ដូចជាឆែកឆេរនៃរថយន្តបាទរបស់គាត់ទេបងប្អូនបាទយើងជាអ្នកសារព័ត៌មានបានត្រឹមតែផ្សព្វផ្សាយនៅក្នុងហេតុការណ៍បាទហេតុការណ៍ផ្ទាល់ដែលក្រុមការងារទទួលបានណាមកដល់គឺផ្សាយតាមរងបងប្អូនបាទយើងមិនទាន់ដឹងថាគាត់ជាមន្ត្រីសមត្ថកិច្ចពិតប្រាកដឬក៏យ៉ាងណាទេបងប្អូននេះគាត់តែយើងឃើញថារថយន្តរបស់គាត់គឺមានមួកនោះបាទមួកបាទមន្ត្រីក៏ដូចជាបាទផ្លាកពីខាងមុខគឺអគ្គស្នងការតកបាទជាបងប្អូនហើយក៏ដូចជាមានកាតបាទពយួរបាទពយួរផងដែរបងប្អូនអូបាទហើយមុននេះគឺគាត់ចុះពីលើរថយន្តមកគឺមើលទៅគាត់ដើរបាទមិនត្រង់ផ្លូវទេបងប្អូនបាទដើរត្រង់ផ្លូវទេអឺហើយសំណាងហើយបងប្អូនណាមនុស្សគឺគាត់ខ្ទាតទៅមួយជ្រុងមួយខាងណាបងប្អូនបើសិនជាចំពីមុខតែម្ដងណាបងប្អូនមិនដឹងថាយ៉ាងណាទេបងប្អូនអើយមិនហ៊ានសម័យទេបាទតាមមនុស្សចំពីមុខគឺចប់តែម្ដងបងប្អូនបាទបញ្ជាក់បងប្អូនមុននេះគាត់ជាជនជាតិខ្មែរណាបងប្អូនឃើញគាត់មុខសសផ្នែកតឹងតឹងមិនចិនទេបងប្អូនបាទគឺគាត់ជនជាតិខ្មែរទេបងប្អូនណាបាទចូលពីបតូលត្រូវបានទៅជួបនឹងតលះណាបងប្អូនយើងឃើញជាក់ស្ដែងគឺតលះឡើងតិចអស់តែម្ដងហើយនេះហើយគឺអានេះគឺទីផ្ទៃខាងមុខអានេះសំសំបាត់ឡើងដល់បងប្អូនយើងឥឡូវយើងមកដឹងថាអត្ថាធិប្បាយអីទៀតទេបើបាទនៅតោតែរត់ជូនបាទចូលមួយបងប្អូនយើងបាទនៅបងប្អូនយើងឥឡូវក្រុមការងារសូមបញ្ចប់ការឡាយតែប៉ុណ្ណឹងបងប្អូនយើងដល់ទៅឲ្យបងប្អូនសមាជិកជំនួយព័ត៌មានបាទបងប្អូនមកតាមការបញ្ជាក់របស់បងប្អូនសមាជិកបាទចំខាងបាទក្រុងណាគាត់បញ្ជាក់ថាបាទរថយន្តនេះតើតែស្ទួយបានឡើងរួចបងប្អូនដោយសារតែពេលជំនាញរុកពេលខាងមុខរថយន្តហ្នឹងគឺបុកជាប់ហើយអាយ៉ែ